ល <Telicum> ោកលោកស្រីអ្នកកញ្ញាប្រិយមិត្តទស្សនិកជនជាទីគោរពជាបន្តទៅទៀតនេះខ្ញុំបាទសូមជម្រាបជូននៅមេតិការព័ត៌មានអន្តរជាតិសំខាន់សំខាន់ក្រមអ្នកជំនាញកំពុងមានការបារម្ភថាសហរដ្ឋអាមេរិកមិនទាន់ព្រមខ្លួនរួចរាល់សម្រាប់ថ្នាំបង្ការវីរុសឡាយប្រតិកម្មអាកានីស្ថានបានចាប់ផ្ដើមធ្វើព្រឹត្តិការណ៍សង្គមបើទោះបីជាមានការផ្ទុះខ្លាចពីវីរុសកូវីដ -19 ក៏ដោយ បេសកកម្មសង្គ្រោះបង់ក្លាដេសត្រូវបានបកកាត់ឡើងដើម្បីជួយដល់អ្នកត្រីក្រអ្នកជំងឺ Covid-19 និងអ្នកជំងឺមហានិ។លោកលុកស្រីអ្នកកញ្ញាប្រិមិតទូរទស្សនសិកជនជាទីគោរពនាយកដ្ឋានសុខភាពសាធារណៈទាំងឡាយដែលបានតស៊ូអស់ជាច្រើនខែ ដើម្បីធ្វើតេស្តនិងតាមដានគ្រប់គ្រគ្រប់គ្នាដែលបានប្រឈមនឹងវីរុសកូវីដ -19 ថ្មីនេះពេលនេះត្រូវការកែប្រែឲ្យត្រៀមរៀបចំចាក់ចាយវ៉ាក់សាំងជំងឺកូវីដ -19 ឲ្យបាននៅថ្ងៃទី1ខែវិច្ឆិកា មជ្ឈមណ្ឌលសហព័ន្ធដើម្បីការត្រួតត្រានិងការពីជំងឺ CDC បានปรับទៅនយោបាយសុខភាពនៅទូទាំងប្រទេសឲ្យធ្វើសេចក្តីព្រៀងផែនការវ៉ាក់សាំងនៅខែតុលាដើម្បីឲ្យជួនគ្នាទៅនឹងការបញ្ចេញវ៉ាក់សាំង COVID-19 ឲ្យបានឆាប់តាមដែលអាចធ្វើទៅបាន mechanism របស់ CDC ក៏បានសរសេリខិតទៅបੰដាអភិបាលរដ្ឋផងដែរកាលពីសប្តាហ៍មុនអំពីតម្រូវការបន្តក្នុងការចែកចាយវ៉ាក់សាំងនៅថ្ងៃទី1ខែវិច្ឆិកាដែលសុំឲ្យអភិបាលរដ្ឋបង្កើនលម្អឿននៃដំណើរការបង្កើតទីតាំងប៉ុន្តែនាយកដ្ឋានសុខាភិបាលទាំងឡាយដែលត្រូវគេប្រដាល់ប្រាក់មិនគ្រប់គ្រាន់អស់ជាច្រើនឆ្នាំមកហើយបាននិយាយថាបច្ចុប្បន្នពួកគេខ្វះបុគ្គលិក ថាវិការនឹងឧបករណ៍នានាក្នុងការអប់រំប្រជាជនអំពីវាក់សាំងនឹងបំពាល់មកដើម្បីធ្វើការចែកចាយចាត់ចែងនឹងចំនួនដងនៃការផ្ដល់កម្រិតធនាំដល់ប្រជាជនប្រមាណ330លានអ្នកវិជ្ជបណ្ឌិតគីលនุปថានឹងមន្ត្រីសុខាភិបាលជាច្រើនកំពុងបង្ហាញក្តីបារម្ភអំពីការរៀបចំឲ្យរួចរាល់របស់សហរដ្ឋអាមេរិកក្នុងដំណើរការនៃការផ្ដល់វាក់សាំង និងការរាំងស្ទះអស់ជាច្រើនខែផងដែរអំពីការប្រែប្រួលបធម្មនពីរដ្ឋាភិបាលសហពន្ធការអភិវឌ្ឍយ៉ាងលឿននៃឆ្នាំវស្សា ng ដែលមិនធ្លាប់មានពីមុនមកនេះបានធ្វើឲ្យប្រជាជនអមេរិកមានការសង្ស័យអំពីសវត្ថិភាពនៃការស្មមនឹងជំងឺ Covid-19 តែយ៉ាងណាក្រមមន្ត្រីរដ្ឋបាននិយាយថាពួកគេកំពុងធ្វើការលើជំហានបន្តបន្តក្នុងឱកាសដែលកំពុងរួមចំការងារលំអិតអំពី CDC issue uh the plasma therapy and uh you know i can understand why the public may have doubts about the objectivity of the អូចៀង4ខែមកហើយស្ថិតក្រោមវិធានការរដ្ឋបន្ទងដើម្បីទប់ស្កាត់ការឆ្លងរាលដាយវីរុសកូវីដ -19 នៅប្រទេសអាហ្វហ្គានីស្ថានមានទីតាំងជាច្រើនត្រូវបិទវាតែពេលនេះទីតាំងមួយចំនួនបានបើកដំណើរការវិញហើយក្នុងនោះក៏មានទីតាំងកីឡា bullying ផងដែរ កាលពីពេលបាត់នាងសុហាលបាយ៉ាត់ជាសមាជិកម្នាក់នៃក្រុមកីឡាប៊ូលីងជំនឿជាតិផ្នែកស្ត្រីមិនអាចហ្វឹកហាត់បានឡើយហើយម្យ៉ាងទៀតនាងក៏រងនឹងការប៉ះទង្គិចដោយជំងឺ Covid-19 ដែរនាងបានចំណាយពេលនៅដាក់ពីគេឯងអស់20ថ្ងៃដោយសារគ្រុនក្តៅពិបាកដកដង្ហើមនិងក្អកឪពុករបស់នាងក៏ឆ្លងមេរោគដែរតែឥឡូវនេះ អ្នកទាំងពីរបានជាសះស្បើយហើយនាងបាយ៉ាត់កំពុងហាត់កីឡាបូលីងនៅហាងកាហ្វេរបស់មិត្តនាងឲ្យតែចុងសប្តាហ៍យុវជនទាំងក្រុមទាំងក្រុមបាននាំគ្នាមកកាន់ហាងកាហ្វេនេះទោះបីនេះសង្គ្រាមដឹងវិរុសរាតត្បាតមិនទាន់ចប់ក៏ប្រជាជនអាហ្វហ្គានីស្ថាននាំគ្នាវិលមករកការកម្សាន្តជាសាធារណៈដោយមិនបងអង្គក្នុងឱកាសដែលរដ្ឋាភិបាលបានធូរបន្ទោយវិធានការបិទ មានមនុស្សតិចណាស់ដែលពាក់ម៉ាស់ឬអនុវត្តវិធីបង្ការឲ្យអញ្ញាធម៌ក៏លែងប្រឹងប្រែងរំលឹកដល់សាធារណជនអំពីភាពគ្រោះថ្នាក់នៃការឆ្លងរាលដាលនៃជំងឺទីពីរដែរចាប់តាំងពីពាក់កណ្ដាលខែកក្ដដាមកប្រជាជនអាហ្វហ្គានីស្ថានអាចមកលេងតាមឧធៀនម្ដងទៀតយ៉ាងញឹកញាប់អាចហែលទឹកនៅអាងទឹកលេងកីឡាកាយសម្ពន្ធនិងរៀបអាពីពិពានៅតាមហាងធំធំសាកលវិទ្យាល័យនិងសាលារៀនឯកជនបានបើកឡើងវិញ ចាប់តាំងពីបញ្ធុមិនថយវិធានការបិទមុខតួលេខនៃករណីថ្មីមិនត្រូវបានគេបញ្បង្ហាញច្បាស់ឡើយកាលពីខែកន្លងទៅករណីឆ្លងមានពី50ទៅ70រៀងរាល់ថ្ងៃយោងតាមតួលេខរបស់ក្រសួងសុខាភិបាលថាអាហ្វហ្គានីស្ថានមានករណីឆ្លងជាង38,000ក្នុងនោះ1,406អ្នកបានស្លាប់តែតួលេខពិតមានច្រើនជាងនេះនេះបាទតាមសម្ដីរបស់លោកមូហាម៉ាត់ ជា group hydride ជាអភិបាលក្រុងកាប៊ុលនិងជាប្រធានគណៈកម្មាធិការប្រយុទ្ធនឹងជំងឺ COVID-19 នៅពេលអាញាធិរក្នុងប្រទេសបង់ក្លាដែសត្រៀមរៀបចំដើម្បីអនុវត្តវិធានការបិទទូទាំងប្រទេសនៅចុងខែមីនាដោយសារតែវីរុសកូរ៉ូណាថ្មីនោះមិត្តភ័ក្ដិ៣អ្នកបារម្ភថាតើអ្នកអុសរទេស កម្មកោរោងចក្រនិងអ្នកក្រីក្ររស់រានយ៉ាងដូចម្ដេចអุปสรรករបស់ពួកគេគឺការដឹកនាំធនធានពីអ្នកផ្ដាល់ទៅឲ្យអ្នកត្រូវការការឆ្លើយតបលើកទី1ការចេញពីលោក Zakit Al Hassan ជាកីឡាករបាល់អោបល្បីមួយរូបដែលបានបរិច្ចាគប្រាក់24,000ដុល្លារ ជាមួយនឹងប្រាក់នេះពួកគេបានចាប់ផ្ដើមចាយចាយអាហារក្នុងតំបន់ក្រីក្រនៅរដ្ឋធានីដាកាទីបញ្ជាពួកគេក៏ទទួលបានជោគជ័យក្នុងការនាំអង្ការនិងអាជីវកម្មចំនួន120ឲ្យមកនៅក្រោមដំบวนឆ័តតែមួយសម្រាប់យុទ្ធនាការផ្តល់ជំនួយរបស់ពួកគេដែលហៅថាបេសកកម្មសង្គ្រោះបង់ក្លាដេស តាំងពីនោះមកការងាររបស់ពួកគីក៏បានពង្រីកដើម្បីជួយក្រមគ្រួសារប្រយុទ្ធនឹងជំងឺមហារីកនិងរៀបចំចែកចាយមាសនិងសម្ភារៈអនាម័យក្រុមហ៊ុនជាច្រើននាំលុយពីមូលនិធិឆ្លៃតបសង្គមរួមគ្នាមកកាន់បេសកកម្មសង្គ្រោះបង់ក្លាដេសបេសកកម្មនេះក៏បានផ្ដល់ជាជំនួយសង្គ្រោះបន្តបន្ទាប់ដែរដើម្បីជួយក្រមគ្រួសារអ្នកស្លាប់ដោយជំងឺកូវីដ19ក្នុងការបុជាឬក៏បញ្ចុះសព រដ្ឋ Nebraska ម្នាក់កំពុងអភិវឌ្ឍដល់ទីក្រុង Lincoln ឲដាក់ឈ្មោះម្ហូបស្លាបមួនគ្មានឆ្អឹងឬ Boneless Chicken Wings ឡើងវិញព្រោះថាវាធ្វើពីសាច់ត្រូងមិនមែនពីស្លាបមួននោះទេ I go into nice family restaurants and I លោក and the Kristensen ជាកូនប្រុសរបស់លោក Roy Kristensen ជាសមាជិកក្រុមប្រឹក្សាក្រុង Lincoln បាននិយាយឥតសំដីຫມាត់ប្រឆាំងនឹងអាហារសាច់ຫມွန့်កំពុងពេញនិយមនេះនៅឯកិច្ចប្រជុំរបស់ក្រុមប្រឹក្សាក្រុងលោក Kristensen បាននិយាយថាខ្ញុំសូមស្នើថាក្នុងនាមយើងជាមន្ត្រីក្រុង សោមដកឈ្មោះស្លាប់មរណគ្មានឆ្អឹងចេញពីឈ្មោះមុខមហោបរបស់យើងហើយចេញពីបេដងរបស់យើងយើងរស់នៅក្នុងភាពភូតកុហកអស់ជាយូរមកហើយលោកអាន់ដឺបាននិយាយថាលោកមានការបរំអំពីអាហារ Boneless Chicken Wings បង្កផលប៉ះពាល់ដល់ក្មេងជំនាន់ក្រោយលោកតាគូម៉ារបស់យើងពេលធំលូតលាស់ទៅជាខ្លាច់ឆ្អឹងជាបសាច់ដូច្នេះត្រូវបង្រៀនពួកគេឲ្យដឹងអំពី ស <laughs> <a đem von dragging> ្លាប់មွាន់ថាវាមកពីសត្វមွាន់នឹងមានរੂចជាតិឆ្ងាញ់ក្រុមអ្នកជំនាញបាននិយាយថាគ្រោងឆ្អឹងសត្វដំរីមេមូតដែលត្រូវបានគេរកឃើញនៅឯទីតាំងសំណងអាកាសយានដ្ឋានមួយកន្លែងនៅក្នុងទីក្រុងមិចស៊ីកូបានកើតឡើងយ៉ាងហោចណាស់200ដែជាមួយនឹងចំនួនដ៏ធំមួយទៀតដែលគេកំពុងកោះកោការ ក្រុមបុរាណវិទូមានក្តីសង្ឃឹមថាទីតាំងនេះអាចជួយបើកកកាយអាថ៌កំបាំងពីក្តីវិញ្ញាសាបសូនរបស់ពួកវាក្រុមអ្នកជំនាញបាននិយាយថាការស្វែងរកកំពុងតែធ្វើឡើងក្នុងនោះមានស្លាកស្នាមរបស់សត្វដំរីទាំងនេះដែលអាចត្រូវមនុស្សសម្ឡាប់នៅចន្លោះកាលពី10000ទៅ20000ឆ្នាំមុន មានដំរីម៉ាម ூட் ច្រើនខ្លាំងណាស់នៅឯទីតាំងអាកាស៊ីននន្ថានថ្មីឈ្មោះសាន់តាលូស៊ីាដែលក្រុមអ្នកសង្កេតការនាំគ្នាអមម៉ាស៊ីនឈូសឆាយនេះមួយនេះមួយដែលជីកដីធ្វើសំណង់អាកាស៊ីននន្ថានថ្មីនេះដើម្បីផ្អាកការងារពេលឃើញឆ្អឹងដំរី លោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទស្សនិកជនជាទីគោរពវត្តមានក្នុងប្រទេសនិងអន្តរជាតិដែលលោកលោកស្រីអ្នកនាងកញ្ញាត្រូវបានទេសនានៅទីនេះចាប់តាំងពីនេះសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់តាមដានទេសនារបស់លោកអ្នកខ្ញុំបាទមៅសីថារួមទាំងក្រុមការងារសូមគោរពលា